សាកលវិទ្យាល័យអាស៊ីអឺរ៉ុបបានពង្រីកនឹងការបណ្តុះបណ្តាលវិជ្ជាជីវៈជំនាញអគ្គិសនីនិងអេឡិចត្រូនិកដើម្បីឆ្លើយតបតម្រូវការសង្គមដើម្បីបុព្វហេតុនៃការអភិវឌ្ឍវិស័យអប់រំក៏ដូចជាការបណ្តុះបណ្តាលធនធានមនុស្សឲ្យកាន់តែមានប្រសិទ្ធភាពសាកលវិទ្យាល័យអាស៊ីអឺរ៉ុបបានរៀបចំកម្មវិធីដាក់ឲ្យដំណើរការវគ្គបណ្តុះបណ្តាលវិជ្ជាជីវៈអគ្គិសនីនិងអេឡិចត្រូនិកបន្ថែមក្នុងគូបំណងរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិដោយការបង្កើននៅចំណេះដឹងដល់យុវជនដែលបោះបង់ការសិក្សាហើយបាននឹងកំពុងធ្វើការនៅតាមក្រុមហ៊ុននិងសហគ្រាសអាចបន្តការសិក្សាពេញមួយជីវិតបង្កើនសមត្ថភាពផលិតកម្មនិងពង្រឹងគុណភាពផលិតផលឲ្យត្រូវតាមតម្រូវការទីផ្សារសេដ្ឋកិច្ចនេះជាប្រសាសន៍លើកឡើងរបស់លោកបណ្ឌិតជាសុភិបសកលវិទ្យាធិការសកលវិទ្យាល័យអាស៊ីអឺរ៉ុបថ្លែងក្នុងពិធីដាក់ឲ្យដំណើរការវគ្គបណ្តុះបណ្តាលបច្ចេកទេសនិងវិជ្ជាជីវៈអគ្គិសនីនិងអេឡិចត្រូនិកការពិព្រឹកមិញក្រមអធិបតីភាពអាដាមឡាវហ៊ីមប្រតិភូរាជរដ្ឋាភិបាលនិងជាអគ្គនាយកនៃនាយកដ្ឋានអប់រំនិងមនុស្សបណ្ដាវិជ្ជាជីវៈនៃក្រសួងកាងារសកលវិទ្យាធិការអាស៊ីអឺរ៉ុបលោកបណ្ឌិតជាសុភិបបន្តថាសកលវិទ្យាល័យអាស៊ីអឺរ៉ុបគឺជាគ្រឹះស្ថានអាដាមសិក្សាឯកជនមួយក្នុងចំណោមសកលវិទ្យាល័យធំៗនៅក្នុងប្រជាជាតិកម្ពុជាដែលមានចក្ខុវិស័យផ្ដោតសំខាន់លើការបណ្ដុះបណ្ដាលគ្រប់កម្រិតជំនាញភាសាក្នុងគូបំណងលើកស្ទួយវិស័យអប់រំឲ្យកាន់តែល្អប្រសើរប្រកបដោយគុណភាពសមត្ថភាពនិងប្រសិទ្ធភាពដើម្បីឆ្លើយតបទៅនឹងតម្រូវការនៃការរីកចម្រើនទាំងក្នុងនិងក្រៅប្រទេសដោយក្នុងនោះសកលវិទ្យាល័យមានបេសកកម្មសំខាន់ៗចំនួន6ដូចខាងក្រោម1ផ្ដល់ការអប់រំប្រកបដោយគុណភាពខ្ពស់ដែលមានសមត្ថភាពប្រកួតប្រជែងជំនាញច្បាស់លាស់និងមានក្រមសីលធម៌វិជ្ជាជីវៈខ្ពស់2ជំរុញនិងលើកទឹកចិត្តឲ្យមានការសិក្សាស្រាវជ្រាវនិងបោះពុម្ពផ្សាយ3បង្កើនសមត្ថភាពយល់ដឹងនឹងការប្រើប្រាស់ ICT និងភាសាបរទេស4បង្កើនការយល់ដឹងអំពីអន្តរវប្បធម៌សហគ្រិនភាពគំនិតច្នៃប្រឌិតនិងការបង្កើតការងារ5លើកកម្ពស់កិច្ចសហប្រតិបត្តិការជាមួយដៃគូអភិវឌ្ឍន៍និងភាគីពាក់ព័ន្ធដើម្បីឲ្យមានការចូលរួមដំណាលភាពនិងអភិបាលកិច្ចក្នុងការគ្រប់គ្រងស្ថាប័ននិង6ដល់អធិភាពចម្បងលើនិស្សិតកម្មវិធីសិក្សានិងអាគារសូមបញ្ជាក់ថានាពេលថ្មីៗនេះសាកលវិទ្យាល័យអាស៊ីអឺរ៉ុបបានបញ្ជូនបេក្ខជន2រូបចូលរួមប្រកួតប្រជែងជំនាញថ្នាក់ជាតិលើកទី6ឆ្នាំ2017ជាលទ្ធផលបេក្ខជនទាំង2រូបទទួលបានមេដាយមាសនិងប្រាក់លើជំនាញរចនាក្រាហ្វិកកុំព្យូទ័រនិងមេដាយប្រាក់ចំនួន1រូបទៀតលើជំនាញ IT for Business Solution ដែលរៀបចំឡើងដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈ